ខ្ញុំមកទីនេះគឺពិតជានឹកឃើញទៅដល់អ្វីដែលហៅថាសន្តិភាពអ្វីទៅដែលហៅថាសង្គ្រាមខ្ញុំថ្ងៃនេះពិតជាអាណោយអាធម្មនឹកឃើញទៅដល់រឿងអតីតកាលដ៏ជូរចត់របស់យើងប៉ុន្តែមិននឹកស្មានថាអតីតកាលរបស់យើងប្រកបទៅដោយការឈឺចាប់នោះវាបានវិលត្រឡប់មកវិញតាមរយៈនៃការឈ្លានពានរបស់អ្នកជិតខាងរបស់យើងដែលយើងគ្មានអ្វីដែលជាការប៉ងប្រាថ្នាក្រៅពីការធ្វើជាមិត្តភាពនិងធ្វើជាអ្នកជិតខាងល្អនោះទេនេះហើយដែលជាទង្វើដែលសូមឲ្យអន្តរជាតិត្រូវមើលឲ្យឃើញថាតើប្រទេសកម្ពុជាឬថៃអ្នកណាឈ្លានពានអ្នកណាតើថៃមានបានជំនះប្រជាជនរបស់ខ្លួនចេញពីព្រំដែនទេតើថៃមានបានជំនះមានជនភៀសសឹកដោយសារកម្ពុជាឈ្លានពានទេនៅទីនេះគឺជាសាក្សីរស់សម្រាប់បង្ហាញទៅកាន់ពិភពលោកថាកម្ពុជាគឺជាប្រទេសរងគ្រោះដោយសារការឈ្លានពានរបស់កងទ័ពថៃទើបនាំដល់ទៅការមានជនភៀសសឹកមករស់នៅទីនេះដែលជារឿងជាអកុសលហើយសូមឲ្យបរទេសទាំងឡាយដែលប្រកាន់សច្ចធម៌និងនិយមសន្តិភាពមើលឃើញឲ្យបានច្បាស់នៅទុក្ខសោកដែលប្រជាជនកម្ពុជារងគ្រោះដោយសារការឈ្លានពានរបស់កងទ័ពថៃយើងប្រាថ្នាធ្វើជាមិត្តប៉ុន្តែគេចិញ្ចឹមចិត្តម្ដងហើយម្ដងទៀតដណ្ដើមទឹកដីរបស់យើង